បាទសួស្តីបងប្អូននេះជាងបាទ OK អឺអានេះគឺជារបៀបសេរីជើងទាណាជើងទា XY សេរីជើងទា XY នេះកាលណាបើម្ជុលចុះមកវាអត់ស្មើពាក់កណ្ដាលម្ជុលយើងចង់សេរី XY អញ្ចឹងណាបាទបាទឲ្យម្ជុលវានៅពាក់កណ្ដាលអញ្ចឹងទៅបាទបាទឥឡូវយើងចូលកម្មវិធីរបស់គ្នាហ្នឹងហើយដោយសារខ្ញុំจะពាក់បងបងយើងក្នុង comment ឥឡូវខ្ញុំធ្វើជូនបាទ OK យើងបើកគ្នាហើយយើងចូលcolor មួយបាទបន្ទាប់មកយើងចូលអានេះបាទបើហើយយើងចូលអានេះបាទយើងវាយ password ចូលណា password របស់គេគឺ358762 OK 2 enter បាទ enter ហើយបន្ទាប់មកយើងយកកន្លងខាងស្ដាំយកទី3ណាទី3បាទទី3មានកន្លងពីរទៀតយើងយកខាងលើណាខាងលើនេះយើងសេរី XY ជើងទីខាងក្រោមនេះគឺ motor ទេឬមួយក៏ក្បាល sensor វាបងប្អូនបាទនេះឬក៏ក្បាលនេះបាទក្បាលនេះនៅខាងក្នុងបាទសម្រាប់យើងទៅសេរី sensor តាកាលណាខុស sensor វា load 110បាទ E 110ឯហ្នឹងណាបាទអាហ្នឹងគឺសេរីហ្នឹងនេះអាក្រោមនេះខ្ញុំមើលមើលបាទនេះ61លេខ4នេះយើងចូលមកយើងសេរីក្បាលនេះកាលណាវា load អញ្ចឹងទៅយើងពាក់ព័ន្ធអាហ្នឹងណាចាហ្នឹងយើងអត់ប្រើទេឥឡូវយើងនិយាយពីXY XY យើងទាណា XY យើងទាបាទអានេះ X បងប្អូនឃើញ X បាទ X OK ឥឡូវខ្ញុំតេស្តឲ្យមើលណាយើងចូលលេខ1ហើយយើងតេស្តវាបាទអានេះគឺជើងទារបស់យើងបាទនេះខ្ញុំចុចសញ្ញាបូកណាខ្ញុំចុចសញ្ញាបូកបងប្អូនខ្ញុំចុចបូកបូកបូកយើងចង់ដឹងបាទធ្វើវាទាយ៉ាងណា OK ឥឡូវគេឡើងមកលេខ18ហើយបងប្អូនមើលជើងទាយើងដែរ OK បងប្អូនឃើញដែរឃើញដែរឥឡូវខ្ញុំមកវិញណាខ្ញុំដកអอกវិញចំណុចណាដែលបងប្អូនគាត់ថាចង់បានកដាលអញ្ចឹងណាបាទ OK គេអូសវិញហ៎បាទគេអូសវិញបាញ់មិញគឺវានៅក្នុងលេខ5ណាអញ្ចឹងមើលមើលសាកដល់លេខ5វិញមើល OK នេះលេខ5 OK ឃើញតែលេខ5វាចំពាក់កណ្ដាលណាចំពាក់កណ្ដាលរបស់វាអញ្ចឹងអាហ្នឹង y ណាអាហ្នឹង x បាទនេះ y y យើងចូលមួយដែរមកចូលមួយមកយើងនេះឃើញទេចុចបូកដែរមកបាទចុចបូកឬក៏ដកយើងចង់បានណាឥឡូវខ្ញុំសាក OK ខ្ញុំចុចចាំមើលវារុញមកយ៉ាងម៉េចបងប្អូនមើលជើងទាមើលប្រហោងមកចូលជើងទាឃើញវាខុសហ៎ឃើញខុសហ៎បាត់រុនណាឥឡូវខ្ញុំដកវិញណាដកវិញបាទនេះរុនគេមកវិញហើយបងប្អូនឃើញទេឃើញទេនេះបាទឃើញទេនេះបាទអាហ្នឹងគឺនេះ XY របស់គេណាបាទ XY របស់គេឥឡូវលេខស៊ីនមកវាមិញគឺដូចជាលេខ5ដូចគ្នាណាលេខ5អញ្ចឹងខ្ញុំថយមកដាក់ត្រឹមលេខ5មកហើយបាទឬក៏បងប្អូនស្រឡាញ់ប៉ុណ្ណាប៉ុណ្ណាអញ្ចឹងណាបាទតាមដែលយើងចង់បានថយតាមជើងទាតាមម៉ូដអញ្ចឹងទៅបាទនេះលេខ5គឺចំពាក់កណ្ដាលហើយគឺឃើញតែគេចំពាក់កណ្ដាលខុសបន្តិចបាទអញ្ចឹងខ្ញុំសេរី Y ដែរខុសបន្តិចបាទខ្ញុំសេរីបូកបូកខុសអញ្ចឹងដកវិញឲ្យវានៅចំពាក់កណ្ដាល OK បាទឃើញតែវាត្រូវហើយប៉ុណ្ណេះវាត្រូវហើយបាទអញ្ចឹងអឺអាចដក5ឬក៏ដក6ណាដក5ដក5ចុះបន្ទាប់មកខ្ញុំ enter ណា enter អេចាំបាច់ enter ហើយអាហ្នឹងយើងហើយមួយហើយខ្ញុំយល់តែហើយមួយប៉ុន្តែដល់22បងប្អូនឆ្ងល់ស្អីគេ Z ណាអឺមាន x មាន y មាន z បាទមាន x មាន y មាន z អា z ហ្នឹងខ្ញុំប្រាប់បងប្អូនណា z ហ្នឹងគឺជើងទាវាមាន3ណាវា set បើវាជើងទាកត្រៃនេះហើយនឹងកត្រៃក្រោមនេះកត្រៃក្រោមអាវត្តអាវត្តអញ្ចឹងណាបាទអាវត្តហ្នឹងគឺអញ្ចឹងបើយើងសេរីវាណាយើងសេរីវាអាហ្នឹងពិបាកយល់តិចយើងសេរីវាអានេះយើងអាចសេរីវាឲ្យវាមកក្រោយតិចទៅមុខតិចអានេះណាអានេះណាហើយអាកត្រៃនេះអាចលូកវែងលូកខ្លីកាត់វែងកាត់ខ្លីគឺនៅលើអាហ្នឹងណាលើហ្នឹងនៅលើអាសិត22ហ្នឹងដកមកដកមកហ្នឹង OK ចឹងបងប្អូនចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯណាមានឥឡូវខ្ញុំ enter បន្ទាប់ខ្ញុំ enter ណា enter បាទ enter ហើយហើយ enter ហើយយើងថយក្រោយវិញថយក្រោយបាទថយក្រោយអស់មកបាទបាទបន្ទាប់មកយើងចុចក្បាលម៉ាស៊ីនវាជាការស្រេចណាវាជាការស្រេច OK ខ្ញុំសាក1 2សិនបាទបាទ OK បងប្អូនវីដេអូមានប៉ុណ្ណឹងបាទ។